ខ្ញុំរៀនសួរយើងខ្ញុំឈ្មោះមនរៈសញ្ញាសនិតាថ្ងៃនេះខ្ញុំអានមេរៀនទី30នឹកទឹកចំនួននៅភូមិខ្ញុំមេរៀនទី30ទឹកចំនួននៅភូមិខ្ញុំកាលពីខែមុនមានភ្លៀងធំធ្លាក់ជាប់គ្នាច្រើនថ្ងៃអត់ស្រាក់ស្រាន្តភូមិមួយចំនួនត្រលិចលងស្ទើរតែទាំងអស់នៅតាមផ្លូវកំពួតទឹកបានឡើងដល់1ម៉ែត្រអ្នកភូមិខ្ញុំបាននាំគ្នាចិញ្ចូនកូនចៅសត្វពីហនៈគោក្របីនិងជ្រូកមាន់ទាព្រមទាំងសម្ភារៈឧបករណ៍ប្រើប្រាស់សំខាន់សំខាន់ទៅកាន់ទីទួលសុវត្ថិភាពទឹកចំនួនឆ្នាំនេះបានបង្កគ្រោះមហន្តរាយជាច្រើនធ្វើឲ្យប៉ះពាល់បាត់បង់អាយុជីវិតមនុស្សសត្វខូចខាតទ្រព្យសម្បត្តិផ្ទះសម្បែងសាលារៀនមណ្ឌលសុខភាពស្រូវដំណាំនិងស្ពានផ្លូវយ៉ាងធ្ងន់ធ្ងរទឹកចំនួនបាននាំមកជាមួយនៅកាក់សំណល់និងលាមកគ្រប់ផលប្រភេទដែលជាហាក់បណ្ដាលឲ្យមានជំងឺរាកដល់អ្នកដែលខ្វះអនាម័យក្រៅគ្រោះមហន្តរាយនេះគឺយើងឃើញមានក្រុមសង្គ្រោះបានរុករកអ្នករងគ្រោះគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកបាតក្រហមកម្ពុជាអង្គការមនុស្សធម្មជាតិអន្តរជាតិនិងសុពរុសជនជាច្រើនទៀតបានចុះជួយឧបត្ថម្ភស្បៀងអាហារឆ្នាំពេទ្យនិងសម្ភារៈប្រើប្រាស់ចាំបាច់នានាដើម្បីសម្រួលទុក្ខលំបាកនៃជនរងគ្រោះនិងបានណែនាំប្រជាជននៅពេលមានទឹកចំនួនឲ្យញ៉ាំទឹកឆ្អិនជានិច្ចដើម្បីត្រៀមបង្ការជាមុនពេលមានគ្រោះទឹកចំនួនយើងត្រូវត្រៀមសម្ភារៈបរិក្ខារសង្គ្រោះទីទួលសុវត្ថិភាពសាងសង់ផ្ទះសាលារៀនឲ្យពូផុតពីទឹកព្រមទាំងសាងសង់ទំនប់ជាដើមសូមអរគុណ។